មីងលីកូវីដ19អើចុយតកូវីដ19ណាលូចុយប៉ះ private clock ទៀត fake private clock ទៀតមានរីលមាន fake ហ៎ CUG យកថប់កែមើលតអីណារាក់ជូអាចនៅដាក់បាត់នៅហ៎ណា private clock វិសិនមែនដឹង private clock មែនស៊ីណែតែវាផ្លាក់លើឈ្មោះស្អីគេស្អីស្អីស្អីគេនេះ PPG មែន PPG ដូរឈ្មោះអីអីអើយផាក់ស្អីខ្ញុំខ្ញុំពេញទីខ្ញុំពេញស្គីនោះមែនរ៉ាណាស្គីនក្រាន់ចាទីពេញដូចបានបានចិត្តដល់ហ៎ដូចស្អីបានឆ្ងាយអូឆ្ងាយដែរតែគេស្អីគេតែខោវាដល់ណងណាស់ណាស់មិនគ្រប់ប៉ុណ្ណោះអារគ្រប់មកចេញរត់ទៀះអាទៀះបាញ់ផងផាំងដាច់សេវ៉ាចុះទៅពេលនិយាយមកឡោកដាក់ជីវ៉ាទៅពេលនិយាយនិយាយទៅទៅពេលនិយាយឡើងស្អីហ្មងនេះឡើងស្អីមិននិយាយទៅគេអត់ញ័ររុនគូតទេសាំហ្វេសប៊ុករុនគូរុនគូរុនកើប្រោចេញពី AMP នៅអត់ប្រាប់តួយប្រយឆ្ងល mày lý hao nhau mùi mập pro tk tuki mi top 9 campuchia ok đại con đại con sẽ top 9 campuchia pro mày lý con hao xin bà chí tâm xin mi hân mình đọc lòng bà bốn mày lý sai hoàng ai dụ quên quá mà bà mày lý lại bà mày lý lại thì cập lại chẳng hả bà mạc rốt chết à bà chết khó nó cảnh chơ à da ចិត្តផតពីប្រូម៉ាក្រូម៉ាកូចេតមកអូខេបងប្រូម៉ាកូចេតហ្នឹងតើគាត់និយាយអីអត់នេះណានិយាយគាត់ថាគាត់ថាគាត់និយាយអត់អត់ចេះនិយាយច្រើនទេត្រូវដាក់និយាយច្រើនត្រូវដាក់ដាក់ផងហ្មងចឹងហីដល់ស្តាអើយពីប្រូសវណ្ណថៃអាប្រូអឹមសវណ្ណថៃសម្រាប់ដល់ស្តាប្រូអរគុណចេញពីធីម Impunity អីណាផ្លោកទៅនេះបងមលីញ៉ាំបាយនៅបងប្រូតេអនអូខេបារ៉ាណៃស្វាមែនម៉ាហ្វ្រាំងកូនហុកកម្លោត្រាណាមួយនេះមីលីសុំផែបុកមកផែបុកខ្ញុំផែបុកមីលីជួយហ្វ្រីមីលីប្រូមីលីស្គាល់កញ្ញាក្បាលដកខ្មៅអត់ស្គាល់ណាតាមែនតាមភាក់ក្តីចិនតាមែនមែនខ្ញុំថប់ដែរថប់ឡៃថាមន់ឡៃឡាជួយកត់ត្រីថាមន់ឡៃឡាមានអ៊ីវិនធើទេខ្លាញ់ដល់ពីតាឡៃឲ្យផារ៉ាមួយហ្នឹងសុខចិត្តឲ្យចង់សុំស៊ីកុំឲ្យអត់លុស៊ីហ្នឹងយើងមុខសញ្ញាយើងនឹងតែងាប់វិញអញ្ចឹងយើងកុំឲ្យចង់សុយចង់ឲ្យចង់កុំឲ្យអត់លុស៊ីយើងឲ្យចង់សុំស៊ីនឹងថាយើងអាចខ្ជូហ្នឹងណាវ៉ៃចង់សុនទូឡាហ្គាមវាមិនអាចវ៉ៃ1 3បានទេវ
វាមិនអាចវាយយើងម្ដាយងាប់បានទេតែបើដូវានឹងអាចវាយយើងម្ដាយងាប់អញ្ចឹងអីប្រូអញ្ចឹងអីប្រូហ្នឹងបងអានខ្ញុំ fucker game ដែរខ្ញុំចាប់ខ្ញុំអាន comment នេះអងចាប់ដែរខ្ញុំអានខ្ញុំនឹងអាន comment នេះអងនេះចាំជួយអានអូខេជួយអានបន្តបន្តដល់ណាពើមចាំងក៏ឡោឌូមកឌូអាចបាយយើងមួយតៃងាប់ត្រឹមត្រាប្រអាតែវលេងឈូមួយមើលអូខេប្រចាំលេងក្នុង custom ឲ្យមើលបិញនេះដល់តូចហុកត្រូវទៀតបាទអើយអត់បានឃ្លៀលៀនអត់ស៊ីបានស៊ីទៀតចុយអត់បានសាមែនស្រឡាញ់អ្នកអានខមមិនពេញបែដងទីងនងទីងនងទីងនងតែឡើយយើងធ្វើការញ៉ាំទៅលើអាខេ01អីអាខេ01អីអាខេអាខេនេះធ្ងន់ឡើយធ្ងន់កឡើយបាទតបតិចហើយអឺឡានម៉ៃកូនមីលេងប៉ះថប់ស្មារតីបាយជាអមមីលីហីបាយមិនថាប់គេកុំណាស់ໃຫយមែនមកចាងថាប់គេថាប់ស្មាថាប់ស្មាស្មាថាប់ស្មាណាគេថាប់ស្មាហ្នឹងមាន2បែប5ប្រងតែសរសាហៅប្រមីលីចាក់ខែសុទ្ធមកចូលមើលឡាយចាំមិនថារៀងធ្ងន់កទេមួយម៉ាត់មិញទៅត្រង់រុនគូរង្គោះរង្កើខ្ញុំថប់តែថប់1សុននេះសុន50មានអីអត់អេ01ទៅដល់ក្នុងឡើងបាទម៉ាមានរើក្រុមហ្គេមីងបងអីនេះសើក្រោយសុំលេងដែរអូខេប្រូចាំមកលេងសួតបួលអាយដល់មីងនេះ01មករអញ្ញាកោបាទអាចដូចហមងប់អ្នករៀននឹងមានអ្នករៀនអីគេអ្នករៀននឹងមានសរសាទៅរាស្មាច់បាទមីថប់លួចមិនមែនទេរាស្មាច់ថប់ចាប់ចម្រិតថប់ចាប់ចម្រិតហីវាយហាឡៃហាឡៃបាយសេះរបស់ខ្មែរ
ខេ01 calling អេដឹងហេតើក្រុម gaming អត់តែមើលយូរដូចទៅគេឃើញក្បាលញាក់សាច់ធ្វើធឺតមកគាត់ឃើញក្បាលសន់សុកសន់សុកជាងបាទអត់តែកូនក្រុម gaming មែនត្រឹមត្រូវប្រូប៉ូលវិច88ថ្ងៃអត់តែក្ដោស្អុយអីចុះប្រហែលធ្លាប់ហាត់អីប្រណាលេងហាត់បងដងអីយ៉ាងអីមៃលីប្រយ័ត K01 ចាប់រំលោភអូយអូយចាប់រំលោភខ្ញុំហ៊ានចាប់រំលោភខ្ញុំខ្ញុំយកសម្រាប់ដាក់ក្បាល KYZ KYZ ហ្នឹងគឺកាយោស៊ីនធូ leader ដោយ criminal ផងតោចមកគេគួររបស់មកឯណាអើយមិនចាំងមិនសួររអញ្ចឹងអញ្ញត្តិចូលប្រាយអាថាវៃលូទៅណាប្លូពងជីមកថោទៅធះមីថាប់ផ្ទះជួលអីចុយអញ្ចឹងមានតែផ្ទះជួលហ្នឹងច្រើនលើអីប្រូចឹងនឹងថាប់ផ្ទះជួលថាប់ផ្ទះជួលមានតែផ្ទះជួលហ្នឹងច្រើនលើមីលីស្រឡាញ់ស្រីប្រុសប្រកាសជាស្រឡាញ់ស្រីទេប្រូស្រឡាញ់ប្រុសដូចគ្នាគឺចុកខ្លាញ់ហ៎អីចុកមិញហើយនៅអាប្រូមីលីប្រូរ៉ាក់រ៉ាក់រ៉ាក់ប្រូរ៉ាក់ប្រូរ៉ាក់កុំអសនេះអូរ៉ាក់មកខ្មៅវិញដូចក្តីចាំដូចកបីជួយដូចកបីដូចគ្នាបាត់មុខទៅរៀងគ្នាមុខហើយគេធាត់យ៉ាងនេះគ្នាដូចកបីជួយរ៉បីកបីញ៉ាំស្រូវបងមិនសូវមិនសូវហ៊ានដេញបាទកបីឡាយស្ទឹមមើលមីលីសាប់ហើយនៅ2020ឯងប្រូណាគេនៅសាប់ទៀតប្រហែលបន្តិចម៉ាស៊ីនមួយទៅហើយលីហៀងចុះលីហៀងដាក់នេះដាក់ profile ហើយដាក់ profile តែគោះមៃក្រូនទៀតចុយអូតែយកចែកផតបានអត់ហ្នឹងស្រើបានអីបលានមកលោហ្នឹងយកចែកផតមើលប្រូម៉ាកូចេតពីអជីតណាពីអជីស្អុយទៅលះចេញពីធីមធ្វើអីអត់ប្រាប់ទុកឲ្យប្រូឆ្ងល់តែស្រឡាញ់បងព្រមមកស្រឡាញ់រោស្រឡាញ់យប់មិញមិញលីឯងរកអមមិញលីឯងក៏ហក់ថាឡាយឲ្យខ្ញុំចាំមកទៀតចាយបែរទេថាឡាយទៅពេលឲ្យអត់មានគ្នាអត់មានគ្នាអញ្ចឹងទៅខ្ជិលលេងអាវៈមេហឹមនោះខ្ជិលឡាយលេងតែ2 3ហ្គេមខ្ញុំដេកលេងប្រហែលដូចជា3 4ហ្គេមលើអាវៈមេហឹមហ្នឹងតាមផ្លេតអីខ្ញុំដេកទេខ្ញុំងុយដេកដែរបើលេងវាយអត់ទៅងុយដេកទៅពេលទៅលើអាវៈឈួតជ្រុកហ្នឹងងុយដេកដែរមីថប់វ៉ាត់អ៊ីករយថប់វ៉ាត់សាប់បានត្រូវមីលីផ្លោជាអ៊ីចុះបើយើងដេកស្លៀកលីអូបងជាក្រុមកាមីងថាតើអត់ស្លៀកលីអូហ្នឹងបងជាហេឡូបងអូខេប្រុសណាស់ឡាយហ្គេមហៅវាយមួយស្មើហៅវាយថាវាយគ្នាខ្ញុំប្រូឡាយទូរស័ព្ទអី7 plus ប្រូបាច់ឡាយមែនប្រូប្រូតែមុខឌឺណាមែនតែឆ្លើយបាយហើយតែប៊ីនចូលមកសាមីមីលីថប់ global អានកមិនមិនចាំងនេះមីលីដែរមើលរឿងអិចអត់រឿងអិចគេប្រូអារឿងអិចប៉ណាំងឡានហ្នឹងមែនបងមីលីស្គាល់ក្បាលជ្រួតស្គាល់ដែរក្បាលជ្រួតរឿងអីមិនស្គាល់ឡាយប្រូតែអត់ទៅមានស៊ីឃ្យូសោះ
ចុះយីម៉ាឈ្មោះសម៉ែឯងប៉ែយីឈ្មោះសម៉ែឯងប៉ែណាមិញលីបើកដោបងតែវធំអត់ធំនេះទូញាប់ជាហើយប៉ងជាទៀតមកដែរសេលីអូឡើងប៉ងជាចង់តែសោយអ្នកហានក៏មិនអញ្ចឹងនេះស្អាតអញ្ចឹងញយគីឡូលើកខុសគ្នាដាច់មិនខុសគ្នាទេប្រោអារថយន្តហ្នឹងជិះមកបុកតាតែវអារថយន្តចេះមកយកចែកថតទៅបានអាចមានការអត់បាត់អើយបានត្រីមកឃីលហ្នឹងណាអាចថាយកចែកផលឲ្យបានមិញអើយកន្ទួយឲ្យវាឡានបុកគេហៅថាអាឡាបុកតាមយកយកទោះហើយសោះសាយចូលលេងអត់មានចូលចែកផលទេចូលដើមអានេះពាក្យចាស់ពោថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយចង់សុបាយមើលប្រទេសឡាយយយអូខេប្រើតែប្រើឲ្យកុំនិយាយភ្លើតភ្លើណាយ៉ាត់ក្រឹមគេមិនជេរដូចហ្នឹងមិញស្គាល់នុបឃ្វីណាតស្គាល់តាតែមិនដឹងណាគេក្របីញ៉ាំមីលីទីអូយយអត់អានខមមិនខ្ញុំសោះសួរ4ដងហើយសួរគេប្រោបើនៅខែមីលីថ្ងៃឃើញនៅវត្តភ្នំតថ្លៃអូយអាលេងតថ្លៃមិញអាអាតែពុះសែនអេអេ5ដុល្លារអូអាតែឆែកអេអេអូខេប្រោចុះចូលដើមនេះមីលីអត់ចូលទេចូលទេមីលីដើមមើងអត់យករោខ្ញុំឆ្លៃហើយប្រោមីលីបោះសាត្រំត្រើយមីស៊ីវ៉ាវប្រោពិតជានិយាយត្រូវហើយប្រមេងលីមានសង្សានៅមានហើយមេងលីអត់លេងផប់ជីទេលេងអីប្រអត់មើលហ្នឹងខ្ញុំលេងប្រអត់មើលអាចឈ្មោះខ្ញុំមួយមកចុចអាចអាចប៉ុនឈ្មោះកុងស៊ីវ៉ាហួអត់បានសាវែកទៀតហ្នឹងមេងលីអើយអញញ៉ាំយល់នេះអញ្ចឹងនេះមេងលីប្រមេងលីស្ដាច់ហ្គេមហៅលេងបងប្រូនមួយមកចុចលេងខ្ញុំខ្ញុំច្រែតាក់មុខបុកបាយតបុយឡើយដាក់លិចបុកឯងហប់មើលត្រាំត្រើយឲ្យថាបានសាវ៉ៃគេណាអត់ដូចដាក់មកដៃ